ទស្សនិកជនជាទីគោរពសូមងាកមកទទួលជ្រាបព័ត៌មាននៅក្នុងប្រទេសថៃវិញម្ដងអ្នកនាំពាក្យក្រសួងការបរទេសថៃបាននិយាយដឹងថានាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចាបានចេញបទបញ្ជាឲ្យអាជ្ញាធរត្រៀមធ្វើកោសវិច័យដោយយកចិត្តទុកដាក់បំផុតទៅលើសារព័ត៌មានអគ្គរដ្ឋទូតអ៊ុយក្រែនប្រចាំនៅប្រទេសថៃដែលបានស្លាប់ពេលកំពុងសម្រាកវិសមការការពីថ្ងៃអាទិត្យចុងសប្ដាកន្លងទៅ នៅថ្ងៃច័ន្ទសប្តាហ៍នេះអាជ្ញាធរថៃនឹងចាប់ផ្ដើមធ្វើកោសលវិច័យឲ្យច្បាស់លាស់ដើម្បីកំណត់មូលហេតុនៃការស្លាប់របស់លោកអេនឌ្រីបេស្តាអាយ៉ាកែរដ្ឋទូតអ៊ុយក្រែនប្រចាំនៅប្រទេសថៃនេះបើតាមការចេញផ្សាយដោយសារព័ត៌មានដេណេសិននៅថ្ងៃច័ន្ទទី31ខែឧសភាឆ្នាំ2021អ្នកនាំពាក្យក្រសួងការបរទេសថៃបាននិយាយថានាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចាបានចេញបញ្ជាឲ្យអាជ្ញាធរពាក់ព័ន្ធទា
IFS និងត្រួតពិនិត្យដំណើរការកោសលវិច័យដោយផ្ទាល់លើសពអគ្គរដ្ឋទូតអ៊ុយក្រែនក៏បញ្ជាក់ថាលោកបេសតាបានស្លាប់កាលពីព្រឹកថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះពេលកំពុងតែសម្រាកវិស្សមកាលជាមួយកូនប្រុសនៅឯរីសតមួយកន្លែងឈ្មោះបង្ការលើកោះលីបនៃខេត្តសាទុនភាគខាងត្បូងប្រទេសថៃបើតាមរបាយការណ៍របស់ប៉ូលីសប្រចាំកោះលីបលោកបេសតាអាចទទួលមរណភាពដោយសារតែកាំងបេះដូងលោកឯកអគ្គរដ្ឋទូតអ៊ុយក្រែនមានអាយុ45ឆ្នាំកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើពីអាហារ